ស្រឡាញ់ស្រឡាញ់ដែរក៏ប៉ុន្តែយើងនារីដូចគ្នាគ្នាអៀន ហើយសុភាពនារីមែន ហ្នឹងហើយ បាន មិនគេហៅថាបញ្ចពិតកល្យានត្រីគ្រប់លក្ខអូនឯងដឹងទេ ណែបងណានិយាយចង់អូនចង់ដឹងពីជំនាញរបស់ខ្មែរអង្គរដែរហ្នឹងណា អូជំនាញរបស់ខ្មែរអង្គរ ហ្នឹងហើយព្រោះខ្ញុំឃើញគាត់អង្គុយចឹងមានពាក់កដៃ ហ្នឹងហើយតាមរបៀបបុរាណនោះណា ចា ឥឡូវបើអូនចង់ដឹងបងនឹងប្រាប់អូនមកតិចទៅអូនណាអរលោកគ្រូភ្លេងមកសុំក្បាលអាយ៉ៃមកតិចមើលទៅអានឹងវាត្រូវក្បាលអាយ៉ៃបើវាជ្រាបកើត ខ្មែរអង្គរចាពួកម៉ែចាចាំស្ដាប់ទៅចាខ្ញុំក៏មិនទាន់ឮសូរដែរចាំស្ដា ហ្នឹង ប់ ហើយនឹងមិនយូរប្រហែលទេស្កាត់សក់ប្រហែលជា20នាទីទេព្រោះចង់ចប់ហើយចូលឆ្នាំខ្មែរយើងចិត្តអស់ហើយដល់ថ្ងៃ14ដាច់ហើយ ចាចំណោះរោងហើយឡើងខ្ញុំ នៅ20រោងទៀតទេអេបើអូនចង់ដឹងទំនៀមទម្លាប់ខ្មែរអង្គរមានគោលជំហរជឿសាសនាបើអូនចង់ដឹងទំនៀមទម្លាប់ពីខ្មែរអង្គរមានគោលជំហរជឿសាសនាឥសូរនារីបែងក្រឡាអរអ្នកតាតាមព្រហ្មញ្ញជឿបុណ្យជឿបាបតាមប្រពុតជំនឿមោះមុតក្តីធ្លាប់ស្រឡាញ់សាសនាទាំងពីរបានចម្រាញ់ ចាចម្រាញ់មិនដែរ ពុទ្ធព្រហ្មញ្ញជាទីសក្ការៈតាំងពីរាជវង្សដល់មន្ត្រីរាជទាំងគ្រប់ស្រីគ្រប់អាត្មាតាំងពីរាជវង្សនេះដល់មន្ត្រីរាជទាំងប្រុសស្រីគ្រប់អាត្មាបួងសក់ទាំងអស់ខ្លះពាក់អាយ៉ា តែតែបងចា មានគ្រឿងអលង្ការមាសនិងពេជ្រកងដៃកងជើងវនកដប់ទម្លាប់អ្នកស្រុកឥតមានភ្លេចខ្លះពាក់អាយ៉ាចាំងរំលេចថ្មិញខ្មៅទៅក្រិចព្រមពិសាស្លា មែនអញ្ចឹងតាមបានឃើញម៉ែម៉ែ ហ្នឹងហើយ ហើយ នឹងទំនៀមទម្លាប់ពីបុរាណ ហ្នឹងហើយ ហើយបើយើងមិនដឹងទេអាកងដៃកងជើងធ្ងន់កដប់ទម្លាប់អ្នកស្រុកឥតមានភ្លេចខ្លះពាក់អាយ៉ាចាំងរំលេចយើងពិចារណាមើលទៅជិតជីដូនជីតាយាយតាសាច់សាលហិតរបស់យើងពីទម្រង់តាំងពី តាំងពីទម្រង់ខ្មែរអង្គរ អឺនៅណៃតាំងពីខ្មែរអង្គរតាំងពីដូនពីតានេះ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 បងនិយាយពីអាចារ្យហ្នឹងចោះតាំងពីតូចនេះ ចា ដោយសារចោះតាំងពីតូចហ្នឹងបើមិនហើម អឺ ឃើញទេនឹងមុខកញ្ចុកចុក ដូចខែពេញវង ចឹងអូទៅអាប់គេហ្នឹងហើយគេស្អាតណាស់មើលមើលមើលអូនឯងសួរអាយុគាត់តិចគាត់អាយុប៉ុន្មាន អាយុប្រហែលដែរចា20កន្លះ អាយុ20មុខអីក៏ចាស់មែន អូ20គាត់ស្មាន 20កូនឯងចោះអាកូនប្រុសកូនប្រុសកូនឯងកូនអាយុប៉ុន្មានកូន នឹងអាយុប្រហែល កូនប្រុស52 អា អេដូចគេបង្ហោះ Facebook មែនហ្នឹងអាយុ80ដល់ពេលប្រពន្ធលេង8 10ហើយចេះតែរស់នៅកើតដែរ បង ណាគូរបស់គេអានិស័យរបស់គេហើយកូនឯងចឹងមានចិត្តសប្បាយរីករាយទេកូន ចា បានបានប្រពន្ធដូចថាអាយុ20ចឹងកូនឯងអាយុ52ចឹងតើសប្បាយចិត្តទេកូន ចា អូសប្បាយចិត្តណាស់បាទ ចាំសួរខាងនេះអាគាត់ ហ្នឹងហើយ ចិត្តទេចា បីអ្នកហ្នឹងគេអ្នកសុភាពរៀបតាកុំសួរគេខ្លះ ការគេសោះគាត់ថាគាត់សប្បាយចិត្តណាស់ មុខហ្នឹងមិនធម្មតាទេញ៉ៃស្រីដែរបងឃើញមុខហ្នឹងសមមកអូនឯងសួរតិចមើល មើលមុខដឹងទីទៅកូនណា មើលដឹងមុខនឹងរៀងកញ្ចប់ចិត្ត ចឹង នឹង ញ៉ែមែនទេចា បងថាស្មាន អ ហ្នឹង ត់ជឿទេ ហើយអរមកសួរមកទៀតមកហាយមក ចង់ទឹកខាងហ្នឹងជួយធ្វើអីដែរចាជួយសួរចាជួយធ្វើអីដែរទៅ ធ្វើអ្នកម្ដង អូគេអ្នកដ ដៃតាមឈ្មោះ នេះដៃក៏អៀនក៏អៀនអឺ ចាសួរចា ចេះ អីដែរចាទៅ តា អូ ប៉ប៉បងប្រុសហ្នឹង ឈ្មោះប៉ប៉ ប៉ប៉ ចឹងអូឯងតាំងពីដើមប្រហែល700រូបហើយមិនដែលមានអ្នកណាឈ្មោះប៉ប៉ទេ ចា តែធំបរោះនឹងម្នាក់នេះ ប៉ប៉ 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 អឺប៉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 អូហើយចឹងបណ្ឌិតទាំង3ហ្នឹងមានស្គាល់អឺឈ្មោះខ្លួនឯងនេះនៅអង្គុយហ្នឹងបាទឈ្មោះអីដែរអត់ស្គាល់ឈ្មោះខ្លួនឯងទៀត ចា ទំនៀមទម្លាប់ពីបុរាណអ្នកជ័យអ្នកសួរអ្នកមាន អឺ ឬក៏ ចា ចឹងអើអ្នកជ័យអ្នកសួរអ្នកមានហ្នឹងហើយយើងគុំកុំភ្លេចគេហៅទំនៀមទម្លាប់របស់យើងណា សុំសួរបន្តិចមើលចេះអ្នកដឹង សួរអូនសួរ ណាទឹកអ្វីដែលដើរបានទេ ទឹកអ្វីដែលដើរបាន ដឹងទេ ដល់ណា ចា អ្នកចេះដឹងនៅឋានកណ្ដាលមានច្រើនណាស់ ណែចាទឹកអ្វីដែលដើរបាន អត់ដែរដឹងដែរ ហ្នឹងហើយអត់ដឹង ចុះឥឡូវដូចថាទឹកទន្លេជ្រៅចឹងដើរបានទេ ហ្នឹងហើយអា បានទេទឹករះដើរបានចាទឹកដែលដើរបានគឺទឹករះ ហ្នឹងហើយទឹករះ ជ្រៅ ណា ចុះ ហ្នឹងហើយទឹករះ ម៉ា700 ឥឡូវយើងសួរនឹងបានសំណួរនឹងយើងទៅលេងរោងផ្សេងទៀតអត់ហ៊ានផ្សាយជាហោទេណាយើងស្កត់ជន់ពាក្យជាប់ហើយណា ឥឡូវ ទឹករះ អត់ដែរមួយទៀត សួរអូនសួរ បាត់តារោឃើញមិនយកមកវិញទៅទេ អ្វីអ្វី តារោមិនឃើញលក់អស់ម្ដងលក់ទៅដល់ស្រុកយួន បាត់ដារោ ឃើញមិនយកមកវិញទៅទេ ឃើញមិនយកមកវិញទៅទេ ចា តើអ្វីសូមឆ្លើយ ជួយ សូមឆ្លើយសួរបណ្ឌិតជ័យអ្នកមាន ចា បាន មិនដែរ អើសូមឆ្លើយបាត់ដារោឃើញមិនយកទៅទៀតអូនទៅទៀតភ្លេចបាត់អាអ្នកសួរនឹងចាំមកភ្លេចបាត់ទៀតបាត់មិនយក បាត់តារោឃើញមិនយកមកវិញទៅទេចាឥឡូវចង់និយាយថាបើយើងវែងអីដើររកផ្លូវឃើញហើយយើងយកផ្លូវនោះមកទេចាបើយើងមកតែខ្លួនយើងទេ មកតែខ្លួនយើង អូចាផ្លូវនឹងយកមកមិនបានទេតែយកដើរររររដល់រកឃើញមកតែខ្លួនហេតុអីបើផ្លូវមិនយកមក អា ហ្នឹងហើយបាត់ដារោ ចឹង ចា អាហ្នឹងគេហៅបាត់ដារោ ចាវែងវែងបង អើអូនហើយ មិនហើយបងចាដល់ម៉ោងដល់ពេល មើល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 នាងកៅនាងកមកតិចផងគេអន់ចិត្តគេ ចឹងដែរ យើងទៅសួរគេមកតិចផងបង ចា ទៅសួរ មុខលួច ហ្នឹងហើយបង ចា មើល ញយហើយមក ហ្នឹងហើយសញ្ញោហើយគេលោកគ្រូអាចារ្យគាត់ថាកំណត់10នាទីទេឥឡូវយើង5ដល់10នាទីហើយសុំសួរតិចនាងកអញញឹមអញញែមណាមើលសុំសួរតិចចង់បានសង្សារទេកូន ចាំបាន ហើយហើយកូនអាយុប៉ុន្មាន អាយុ13 អូចាំបានគេមិនទាន់ចង់បានហ្នឹងហើយហេតុអីក៏កូនមិនចង់ចង់បានសង្សារកូន នៅទឹក អូគេនៅលើក្មេងពេក ចា គេថាចឹងណាមិញ គេសិក្សាចាបង ហ្នឹងហើយគេនៅខំសិក្សាសិន សួរ ហើយ ចឹង ចុះកូននៅកដាលកូននៅឆ្នាំអាយុប៉ុន្មានដែរកូនណោះកូននឹងអាយុ20កូនឯងអាយុ20កូនឯងឈ្មោះអីដែរកូន បញ្ញានិងបញ្ញាស្រីពេជ្រ ស្រីពេជ្រហ៎ អូន ពេជ្រចរណៃ ចាគ្រប់អាយុ ពេជ្រចរណៃមកអា ពេជ្រអូនចង់បានប្រែងទេ អើមើលមើលទៅស៊ូស៊ូចឹងគ្នាអ៊ីនណា ចូលយើងអ្នកភ្លេងមកថាម៉េចមកកក់ទុកទៅ ហ្នឹងហើយហើយបើសិនណា បង ជា ឥឡូវទម្លាក់លេខទីតាំងនោះទៅ អើមែនណាអូនេះនេះនេះអានេះអានេះបេមកក្រហមបេមកក្រហម ទម្លាក់លេខ មើ មួយទៅ លមើលកូនឯងចង់បានលេខទេកូនឥឡូវចេះឲ្យកូនផ្សាយលេខខ្លួនគាត់ ចា កូនឯងចង់ផ្សាយលេខខ្លួនឯងនេះដើម្បីស្វែងរកគេហៅថាគូអនាគតណាកូន ចង់បានអូចង់បាន គេចង់បានអាអូនទៅមកហ៊ូពេកមីក្រូអាចូលក្នុងកាមេរ៉ាជាប់មកនៅក្នុង Facebook ហ៎មើលមើលសុំសួរតិចកូនកូនឯងនេះអឺមានលេខទូរស័ព្ទទេកូនប្រាប់បន្តិចនោះ យកលេខប្រើលេខ ឥឡូវយកលេខប្រើមកទៅតំណាក់តំណងមកពូមក អាលេខប្រើ ឥឡូវចាំថាតាមពូដើម្បីផ្សាយយីហោអាលេខទូរស័ព្ទរបស់យើងខ្ញុំតំណាក់តំណងដើម្បីស្វែងរកគូអនាគតសូមតំណាក់តំណងលេខទូរស័ព្ទដូចតទៅសូមផ្សាយ097 097 កូនចៅ7 ហ្នឹងហើយលេខនាងខ្ញុំ097 លេខនាងខ្ញុំ097 82 82 75 75 438 438 ហើយមួយទៀតលេខស្មាតចាថាណាកូនថាណា មួយទៀតលេខស្មាតចា 081 081 73 73 93 93 41 41 សូមតំណាក់តំណងមកនាងខ្ញុំនាងខ្ញុំចាំទទួលស្វាគមន៍គ្រប់ម៉ោងគ្រប់ពេលចាអញ្ចឹង OK ណាអាតែប៉ុណ្្នឹងទៅបាន លេខហ្នឹងប្រហែលប្រហែល ហេលេខកូនលេខកូនស្រីហ្នឹងហើយ តំណាក់តំណងមកអញ្ចឹងទៅកាលណាតំណាក់តំណងមកត្រូវទៅយើងតំណាក់តំណងទៅលោកគ្រូអាចារ្យលោកគ្រូមហាយើងភ្លេងយើងបានទៀតដែរ ហ្នឹងហើយលេងទៅលេងភ្លេងទៅចាអ្នកតំណងទៅ ហ្នឹងហើយចឹងអស់លោកទស្សនិកជនទាំងឡាយលេងរបស់ខ្ញុំទេបាទ ចា មិនមែនលេងកូនស្រីទេ។